ញុំនេះគឺរឿងខ្ញុំរឿងដែលធំគឺរឿងវាសនាដែលចោតឡើងពេញក្នុងអរាថាត្រូវតែឲ្យខ្ញុំដោះសារដោះសារសាងជីវិតថ្មីខ្ញុំអង្វរខ្ញុំសូមអង្វរសូមស្រីល្អក៏កល្យាណីនឹងខ្ញុំធ្វើអ្វីដងលែងខ្ញុំឲ្យមានសេរីសេរីពីមកកបនលួនខ្ញុំដូចមរងរស់ក្នុងប្រឹងសាតាមីជាទីគោរពរាល់ថ្ងៃយប់ទុកខ្ញុំឥតស្បាយជួយស្រោចស្រង់ខ្ញុំឲ្យដល់ត្រើយសូមមេត្តាកុំបំភ្លេចដែរនេះហើយគឺជារឿងខ្ញុំរឿងខ្ញុំ